ប្រធានបទស្ដីពីការស្នើសុំចូលជាសមាជិកអាស៊ានរបស់ប្រទេសទីម័រស្ថិតក្នុងចំណោមរបៀបវារៈសំខាន់ៗដែលប្រមុខការទូតខ្មែរលើកយកមកពិភាក្សាជាមួយលោកលឹមចុកខុយអគ្គលេខាធិការអាស៊ានក្នុងជំនួបប្រចាំតាមប្រព័ន្ធវីដេអូកាលពីថ្ងៃម្សិលមិញ ក្រសួងការបរទេសកម្ពុជាបានប្រកាយដឹងនៅយុគមិញនេះក្នុងសម្រងនៃដើមថាឧបនាយករដ្ឋមន្ត្រីប្រាក់សុខុននិងអគ្គលេខាធិការអាស៊ានបានផ្ដាច់ញាបញ្ចប់បេសកកម្មស្វែងរកការពិតនៃសហគមន៍សេដ្ឋកិច្ចអាស៊ាននិងសហគមន៍សង្គមវប្បធម៌អាស៊ាននៅក្នុងត្រីមាសទី1នៃឆ្នាំនេះដូច្នេះប្រទេសសមាជិកអាស៊ានអាចចាប់ផ្ដើមពិភាក្សាលើផែនទីចង្អុលផ្លូវនិងពេលវេលាសម្រាប់ទីម័រដើម្បីចូលជាសមាជិកអាស៊ាន គូររំលឹកថាអាដាំប្រាក់សុខុនធ្លាប់បានបញ្ជាក់ក្នុងកម្មវិធីផ្ដាល់បដិមានស្ដីពីអធិភាពកម្ពុជាក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022ជូនបណ្ដាអង្គទូតនិងបណ្ដាញសហព័ដិមានកាលពីចុងឆ្នាំ2021ថាកម្ពុជាចង់បញ្ចប់ដំណើរការវិដម្លៃប្រទេសទីម័រដើម្បីឆាប់បានចូលជាសមាជិកទី11របស់អាស៊ានការងារនេះកម្ពុជាចាត់ទុកជាកិច្ចការអធិភាពមួយក្នុងចំណោមអធិភាពនានាដែលខ្លួនធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022 សមាគមប្រជាជាត so ិអាស៊ីអាគ្នេយ៍ហៅកថាអាស៊ានត្រូវបានបង្កើតឡើងកាលពីថ្ងៃទី8ខែសីហាឆ្នាំ1967គិតមកដល់ពេលនេះមានរយៈពេល53ឆ្នាំទីមលខាងកើតឬទីម៉លេសជាប្រទេសដែលមានបីក្មៃបំផុតមួយនៅតំបន់អាស៊ីតបតើបទៅទូទៅបានអេចរីកយ៉ាងស្រងពីប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី20ខែឧសភា2002 ក៏ក៏សម្កល់ថាក្នុងថ្នាក់ជាប្រធានអាស៊ាននៅថ្ងៃទី17 18កុម្ភៈនេះកម្ពុជាបានរៀបចំកិច្ចប្រជុំចុងទៀតរដ្ឋមន្ត្រីការបរទេសអាស៊ាននៅភ្នំពេញមានរដ្ឋមន្ត្រីការបរទេស6ប្រទេសបាននឹងកំពុងអញ្ជើញមកដល់កម្ពុជាជាបន្តបន្ទាប់ដើម្បីត្រៀមខ្លួនចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីចូលរួមតាមអនឡាញមានរដ្ឋមន្ត្រីថៃនិងប្រ៊ុយណេ គណៈរដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាមិនត្រូវបានអញ្ជើញឲ្យចូលរួមប្រជុំទេដោយសារតែមេដឹកនាំយោធាមិនបានធ្វើអីប្រសើរឡើងតាមកិច្ចព្រមព្រៀង5ចំណុចរបស់អាស៊ានអាស៊ានដែលមានកម្ពុជាជាប្រធានបានអញ្ជើញត្រឹមតែតំណាងមិនមែននយោបាយឲ្យចូលរួមក៏ប៉ុន្តែគ្មានការឆ្លើយតបពីរដ្ឋាភិបាលមីយ៉ាន់ម៉ាឡើយខ្ញុំរ៉ែនរតនភិយានអិនភ្នំពេញ